I think you should try more and more than you okay. ហ្នឹងហ៎អាមកខយអាឡានបើកភ្លើងណោមុខនេះឥឡូវមកហាងគុយទៀវគុយទៀវឲ្យកែបហ៎ហើយឡានម៉ូតូច្រើនបាទបាយបាត់មិនបាត់មកវិញដាក់ក្រោយឡានឆ្លាំខ្មៅនេះក៏បានទលាយសួរដាក់ហ្នឹងយើងវែលយើងទៅមកឲ្យគេមកគុយទៀវហ៎អឺតែយកបាត់មកដាក់ខាងនេះវិញមកដាក់នេះក៏ទៀវខាងនេះហ្នឹងអែបចេះប្រាប់ទៅយើងអាដាក់នេះមានអីទៅលំងបាក់ចោតអីហីទលាយតែតែវាចង្អៀតហ្នឹងអាមកឡានវានេះមកបាត់តែមេមេគៀនេះអត់អីនេះដាក់ឆ្លងនៅវិញហ៎បាទទៅស្រុកទៅទៀតយ៉ាទៅ we have to eat in the morning ទៀវយ៉ាទៀវបុសនេះគេចាំអូខេស្តាប់ Here hang the tiao there right there okay there the tiao it's so small yeah it's fine yeah it's okay